សន្និសីទចុងចិតិមត្រីនៅក្នុងសនសុសាស្តាព័ត៌មាននេះថ្ងៃច័ន្ទសប្តាហ៍នេះរដ្ឋភិបាលចិនបានប្រកាសដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់របស់សាររដ្ឋអាមេរិកជាច្រើនរូបក្នុងនោះក៏មានសមាជិកព្រឹទ្ធសភាផងដែរ រដ្ឋាភិបាលចិននៅថ្ងៃច័ន្ទសប្តាហ៍នេះបានប្រកាសពីការដាក់ទណ្ឌកម្មប្រឆាំងក្រុមមន្ត្រីអាមរេចិនពូជជាច្រើនអ្នកក្នុងនោះរួមមានទាំងសមាជិកព្រឹទ្ធសភាអាមរេចិនលោក Marco Rubio និងលោក Tedros Pengdai ជុំវិញសំណុំរឿងជនជាតិដើមភាគតិចមូស្លីម Uyghur ក្នុងដំបន់ស្វាយ Yat Xinjiang នេះបាទតាមការចេញផ្សាយដោយសារព័ត៌មាន Bloomberg នៅរុស្ស៊ីលថ្ងៃច័ន្ទទី13ខែកក្កដាឆ្នាំ2020នៅក្នុងសន្និសីទសារព័ត៌មានអ្នកនាំពាក្យក្រសួងការបរទេសចិនលោកស្រី Hun Chun Yin បាននិយាយថាអាការបក រដ្ឋាភិបាលរបស់ក្រមមន្ត្រីនិងអ្នកនយោបាយអាមេរិកមួយចំនួនបាននិងកំពុងបំផ្លាញយ៉ាងគន់ធ្ងរដល់តំណែងតំណងរវាងចិននិងสหรัฐอเมริกาហើយទាំងនោះគឺជាតង្វើដែលគួរតែត្រូវបានកាត់ទោស លោកស្រីហៅបានបញ្ជាក់បន្តយ៉ាងដូចនេះថាបញ្ហានៅស៊ីនជៀងគឺជាកិច្ចការផ្ទៃក្នុងរបស់ចិនហើយសហរដ្ឋអាមេរិកគ្មានសິດអ្វីត្រូវមកលុកលន់នោះទេរដ្ឋាភិបាលចិនបានបដិញ្ញាចាត់ជានិច្ចក្នុងការការពារអធិបតេយ្យភាពរបស់ខ្លួននិងបងក្រាបក្រុមភារវកក្រុមឧទិមបដិទឹកដីនិងក្រុមជ្រុលនិយមមួយចំនួនក៏បញ្ជាក់ថាការប្រកាសពីការដាក់តនកម្មរបស់ចិនខាងលើធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលអាមេរិកកាលពីថ្ងៃប្រហស្សសប្តាហ៍មុនបានដាក់តនកម្មលើមុនត្រីចិនជាច្រើនមុខ ប្រជាជនពួកគេថាមានជាប់ពាក់ព័ន្ធនឹងការរំលោភបំពានសិទ្ធិមនុស្សប្រឆាំងនឹងជនជាតិដើមភាគតិចមូស្លីមអ៊ូយហ្គ័រក្នុងតំបន់ស៊ីនជាំង